ថ្នាំឲ្យពីធៀបទៅវិញដាំផឹកទៅគួរតែគ្មានបញ្ហាទេណាអរគុណលោកគ្រូសុងអរគុណទៅតាមសម្រួលជោគបាទអ្នកគ្រូសុងខ្ញុំលាឲ្យសុំលាឲ្យឯងអ្នកមេពីអ្នកនោះទៅបេះថ្នាំឲ្យលើភ្នំហើយបេះថ្នាំលើភ្នំសានអើទៅម្នាក់ឯងបានហើយមិនក៏ទៅទៅពីអ្នកម៉ៃវីពីថ្ងៃនេះឯងដូចជាចម្លែកណាស់ខ្ញុំចម្លែកអេឈប់និយាយហើយខ្ញុំទៅដាំបាយសិនចាំយើងរៀបការរួចអូនបើកន្លែងព្យាបាលខ្ញុំមកតោះហាត់គុណអេលោកបងសុកទូថ្មីថ្មីនេះលោកគ្រូលោកបងសុកសบายទេគាត់សុកសบายទេតែគាត់ប្រាប់ខ្ញុំថាគាត់ជួយបង្ហាត់ខ្ញុំហើយឲ្យខ្ញុំរកគ្រូល្បីទៀតរកគ្រូល្បីទៀតទេប្រហែលគាត់យល់ថាខ្ញុំហាត់ក្បាច់គុណលឿនពេកហើយនិយាយរួមខ្ញុំហាត់ក្បាច់គុណចេះពេញខ្លួនក៏ព្រោះតែដើម្បីការពារអូនមួយជីវិតនឹងហាត់ក្បាច់គុណក៏ហាត់ទេមិនក៏មកតាក់ទៀមអីនឹងខ្ញុំវិញសាន់អើខ្ញុំហាត់ក្បាច់គុណគឺដើម្បីការពារនាងអេលបងសុំទូលបងថាប់មើលនោះជាស្អីហ្នឹងគឺជាសត្វខ្លាទូខ្ញុំគប់វាអេវាដូចជារបោះហើយលបងមើលវាគួរអាណិតណាស់គាត់ណាស់ស្អីដល់ទៅធំមួយច្បាស់ជាសៀមមនុស្សតែវាត្រូវរបបរបស់យើងមកព្យាបាលវាទេមិនប្រៃផ្សៃពេកទេហេអូនប្រយ័ត្នប្រយែងគ្មានលើក្រោយទេខ្ញុំដឹងហើយប្រយ័ត្នផងកុំខ្លាចមិនបានចៃមានរបួសកុំខ្លាចចាំខ្ញុំជួយពិនិត្យឲ្យឯងឆ្លាតកុំខ្លាចឆាប់ទៅរកឪពុកម្ដាយឯងទៅវាពិតជាចេះស្ដាប់អូននិយាយខ្ញុំនិយាយមិនខុសទេវាមិនមកខំខ្ញុំទេបានហើយយើងទៅវិញឯងទៅមកពីណាអោះពួកខ្ញុំទៅផ្សារផ្សារឯងថ្ងៃក្រោយទៅម្នាក់ឯងបានហើយមិនបាច់ទៅពីអ្នកទេហេតុអីមិនហេតុអីទេម៉ែថាមិនបានគឺមិនបានសាន់អើខាងក្រៅនៅមានខោអាវខ្លះឯងយកតកក់ទៅចាស់អ្នកគ្រូThank you.
ឯងមើលមើលឯងបោះគក់យ៉ាងម៉េចឯងមើលត្រង់នេះមើលអ្នកគ្រូខោអាយខ្ញុំបោកស្អាតហើយឯងរៀនចេះតោមាត់ហើយហ៎បោកស្អាតជាថ្មីទៅម៉ែធ្វើអញ្ចឹងសិនឲ្យធ្វើខុសពួកឯងមិនតាន់រៀបការផងក៏ចាប់ផ្ដើមកាន់ដៃកាន់ជើងនាងធ្វើការមិនល្អមិនខ្លាចជាកូនប្រសាតកូនសង់សានអើតកូនសង់យើងមានតកូនតួម្នាក់គត់ឯងរៀបការជាមួយកូនតួឯងត្រូវតែរៀនចេះបើមិនចឹងធ្វើកូនប្រសាសង់យ៉ាងម៉េចបើមិនចឹងយើងមិនទទួលឯងទេម៉ែហេតុអីក៏ស្រងមានស្នេហ៍អូននៅតែកូនបងពីនដល់ខ្លួនជាព្រានហ៊ានផ្លាស់ប្ដូរពីសំដីយើងមិនខ្វល់ថាខ្លួនជាស្រីមិនខ្វល់ថាមកឈឺរីរៃមិនណាណិតម៉ែក្រែងសានអើធ្វើបានអស់រហូតហ៎ម៉ែមិនបាននិយាយអញ្ចឹងទេសានអើឯងគិតមើលខ្លួនឯងឯងល្អទៅតាមសភាពឯងពេលនេះខ្ញុំមិននឹងយកកូនតួបកលឲ្យឯងដោយធូរចិត្តទៅអ្នកគ្រូឬមួយខ្ញុំបានធ្វើអីឲ្យអ្នកគ្រូមិនសប្បាយចិត្តខ្ញុំអាចកែបានកែលែងតាន់ហើយឯងទៅវិញគួរតែរងាប់ចិត្តទៅម៉ែតើប៉ះសានអើធ្វើខុសចម្រេចណាម៉ែថាមិនល្អគឺមិនល្អម៉ែលបងសងតួឆាប់បកកាយជាមួយអ្នកគ្រូទៀតទៅចាំខ្ញុំទៅបោសសាថ្មីទុកឲ្យខ្ញុំជួយមិនបាច់ទេលោតឲ្យអ្នកគ្រូបានឃើញច្បាស់ជាបន្តខ្ញុំទៀតហើយសូមរោះឆោតឆាយគ្មានគូប្រៀបមិនទេស្រស់ស្អាតផ្ដាច់គេអ្នកប្រុសចាងគូនេះមិនត្រឹមតែមានរូបសម្ផស្សណាមួយមានភាពរស់រវើកគឺពិតជាល្អពិសេសមែនអំធ្លាប់ជួបនាងទេស្រីនេះមានតែឋានលើថាមនុស្សដូចជាកំរបានឃើញណាស់អត់ទេទេទេអំខោហើយស្រីម្នាក់នេះនៅមិនឆ្ងាយពីយើងទេនាងអាចឋិតនៅក្នុងនគរឈិញនិញរបស់យើងបរិវេណ30យោជន៍ហឺប៉ុន្មានអីនេះចំជាស្អាតនៅឋានមនុស្សយោទុកឲ្យប្រុងប្រយ័ត្នដាក់សុំឲ្យបានល្អបាននេះជាគំនូររបស់ខ្ញុំតាំងពីកើតមកគូបានគំនូរមួយយ៉ាងពេញចិត្តបំផុតពិតជាកុំរកបានគំនូរល្អបែបនេះអាចធ្វើជាវត្ថុទិព្វប្រចាំហាងរបស់យើងបានThank you.
ពុទ្ធជាម្ចាស់សូមអធិស្ឋានដែលខ្ញុំធ្វើលើសានអើផងបើពួកគេរៀបការអាចកាត់រឿងអពមង្គលខ្ញុំបំបែកពួកគេក៏ហេតុតល់តម្រេះដែរគិតទៅទោះពួកគេជាប់ងារជាប្តីប្រពន្ធក៏មិនអាចជាប្តីប្រពន្ធជាក់ស្ដែងដែរសូមព្រះអង្គជួយថែរក្សាកូនប្រុសខ្ញុំជួយថែរក្សាសាន់អើផងក្មេងនេះគួរអាណិតណាស់សូមព្រះជួយថែរក្សាយើងជួយថែរក្សាពួកយើងផងកាប់ប្រតិគ្រូយ៉ាងម៉េចដែរមិនក៏ប្រែក្លាយជាមនុស្សផ្សេងចឹងសងតួមិនអាចរៀបការជាមួយសាន់អើខ្ញុំដាច់ខាត់មិនអោយពួកគេរៀបការទេម៉ែបើសាន់អើហើយរកគ្រប់បន្លែងតែមិនឃើញទៅក៏ទៅប្រហែលនាងគ្មានចិត្តរៀបការជាមួយឯងទេសាន់អើមិនមែនមនុស្សចឹងទេគឺម៉ែច្បាស់ជាម៉ែបានផ្ចាញ់ផ្ចាល់នាងខ្លាំងខ្ញុំទៅរកនាងមិនអោយទៅគ្រាន់តែផ្ចាញ់ផ្ចាល់ប៉ុណ្ណឹងស៊ូត្រាំមិនបានមិនអាចធ្វើប្រពន្ធឯងម៉ែខ្ញុំមិនសានធំធាត់ជាមួយគ្នាពីតូចក្នុងចិត្តនេះក៏ដូចខ្ញុំយល់ច្បាស់ណាស់ច្បាស់ជាម៉ែបានធ្វើអ្វីមួយបើខំឲ្យនាងទៅម៉ែអាចធ្វើអីទៅអូនាងមិនចង់រៀបការជាមួយឯងឯងក៏បន្ទោសលើម៉ែហ៎ខ្ញុំទៅរនាងមិនអាយអាយទៅទេឆាប់មកវិញមកចាំអូនមើលមកវិញចាំអូនមើលមកវិញខ្ញុំទៅរនាងមិនអាយអាយទៅទេឆាប់មកវិញមកប្រចាំតាណាមកអុយចាយមកអុយចាយអ៊ីយ៉ដាក់ជើងមកណាប្រុសអូស្វាគមន៍ស្វាគមន៍ដល់ប្រុសទៅពីThank you.
ស្អាតខ្លាំងណាស់អ្នកប្រុសក៏ដែរពិតជាមានភ្នែកមុតលោតដែរគំនូននេះគឺវត្ថុទិព្វប្រចាំហាងរបស់យើងវត្ថុទិព្វគំនូននេះខ្ញុំជាប់ចិត្តណាស់លក់ថ្លៃប្រមាណគំនូននេះមិនលក់ទេសូមប្រអត់ជាស្រ័យផងមិនថាម៉េចមិនលក់ទេបងមិនលក់ទេជួរនៅទីនេះធ្វើស្អីទៅវត្ថុទិព្វប្រចាំហាងច្បាស់ជាដាក់បង្ហាញឲ្យមើលយាយយាយយកតែឈ្នះខ្ញុំប្រាប់លោកចុះនៅលើលោកនេះមិនខ្វល់ថាជាវត្ថុទិព្វអីទេឲ្យតែភ្នែកអ្នកប្រុសខ្ញុំត្រូវការហើយគឺច្បាស់ជាគិតមិនរួចពីក្នុងដៃគាត់ទេហ៎ឲ្យតែប្រុសគាត់ទេអរិយ័យចឹងហាក់ដូចជាអត់មានយុទ្ធធរយុទ្ធធរយីអូនអ្នកប្រុសគឺយុទ្ធធរយ៉ាងម៉េចមិនជឿទេអីយើងសាកមើលទៅអាយកកកកបៃកបៃខ្ញុំមិនហ៊ានទេតាមមើលឯងក៏វាមិនហ៊ានដែរសេធានជឿមកគំនូយើងត្រឡប់ទៅវិញបាទអ្នកប្រុសអ្នកប្រុសអ្នកប្រុសអឺមេកាអីនិយាយគ្នាទៅចាំបាច់អីធ្វើបែបនេះលោកតាការហើយរួមមួយក៏ចង់ប្រាប់ថាចាំបាច់ត្រូវប្រើកម្លាំងបាយអីមែនទេហាថ្ងៃនេះខ្ញុំមានអារម្មណ៍ល្អខ្លាំងណាស់ពិតជាមិនចង់ប្រើកម្លាំងបាយទេអូបើចង់រកខ្ញុំពីគ្រួអំពីរឿងអីនោះក៏ទៅប្រឹងខ្ញុំនៅគេហឋានលោកអូប្រាចុះត្រូវចាំណាគេហឋានលោកអូប្រាណអ្នកប្រុសតោះទៅបាទនេះអ្នកប្រុសតាមសម្រួលណាអ្នកប្រុសអ่ะអ្នកប្រុសកាន់អូបារ៉ាចមិនដែរហើយបុតមើលមានការអីដែរមាវជិននិយាយទៅបុតមានអាយុបន្តិចទេយើងចង់រកស្វាមីឲ្យបុតបុតយល់យ៉ាងមិនដែរមាវជិនស្ដាប់តាមបីដែរមិនដែរចង់យកអ្នកប្រឡងជាប់លេខ1ឆ្នាំនេះធ្វើជារាជសេនេសាប្រទានតំណែងធំបើធ្វើអញ្ចឹងក៏អាចជួយដល់បេដាម្យ៉ាងវិញបុត្រីរបស់យើងក៏គួរទៅរកអ្នករៀនលេខ1លើលោកដែរបុត្រីថាទៅមើលមែនទេបុត្រីមានស្ដាប់តាមបេដាមេជីបុតិបុត្រីល្អរបស់បេដាសម្រាប់អញ្ចឹងចុះហ៎ពតិបុត្រីល្អរបស់បៃតាសម្រាប់ចំចុះហ៎អោប្រគុណព្រះបៃតាថ្ងៃនេះសំណាងមករស់ស្រីស្អាតយើងពិតជាសមាជិកខ្លាំងណាស់បងសេធានបាទអាយថាទៅនៅលើលោកនេះពិតជាមានស្រីកំមុំរស់ស្រស់ដល់ម្លឹងទីកំរណាស់កំរបានន័យថាអាយឆ្លប់ឃើញអើគ្មានទេគ្មានទេអ៊ូសៀវឆាងខ្ញុំមិនដឹងមានលៀបភ្នែកដល់ម្លឹងនោះThank you.
សានអើយច្រឡំហើយសានអើយអ្នកនាងខាងនេះម្ដាយក្មេងខ្ញុំមានសុខភាពមិនល្អត្រូវតែព្យាបាលនៅកន្លែងឆ្ងាយចង់សម្រាកនៅទីនេះមួយភ្លែតតើរំខាននាងទេមកខាងនេះមកលោកយាយតាមខ្ញុំជួយម៉ាក់ជូនលោកយាយអ្នកនាងចេះពិនិត្យជំងឺហ៎សាកមើលមើលលោកយាយចង់ព្យាបាលជំងឺឲ្យជាមិនពិបាកទេក្រាន់តត្រូវការតាក់តើទៅមួយដំណឹងសតិមួយដំណឹងដាំទៅជា2ឆ្នាំរាល់ថ្ងៃទុកផឹកព្រឹកល្ងាចជឿថាមិនយូរទេជំងឺលោកយាយច្បាស់ជាសះស្បើយអរគុណអ្នកនាងហើយចាប់ខ្លួនខ្ញុំកប់ជួនមានឆ្នាំ2មុខនេះលោកយាយយកទៅដាំផឹកទៅឆ្នាំនេះថ្លៃប្រមាណដែរឆ្នាំនេះបេះពីលើភ្នំមកមិនបាច់ឲ្យប្រាក់ខ្ញុំទេអ្នកនាងខ្ញុំមិនដឹងថាគួរនិយាយអីទៅល្អទេអើតែជំងឺលោកយាយអាចជាសះស្បើយឡើងវិញល្អហើយសូមអរគុណនាងណាជំងឺខ្ញុំបានចាយអស់ប្រាក់កូនប្រុសខ្ញុំខ្ញុំជល់ថាมันអាចជាសះស្បើយទេតែมันស្មានថាអាចជួបនាងនាងពិតជាស្រីកមុំល្អម្នាក់ណានាងអាចប្រាប់ឈ្មោះថានាងឈ្មោះអីទេលោកយាយលោកយាយហៅខ្ញុំថាសាន់អើទៅបានអ្នកនាងសាន់អើអរគុណអ្នកនាងណាអ្នកម៉ែយើងបានឆ្នាំហើយយើងទៅដាំឆ្នាំផឹកនៅផ្ទះទៅអរគុណហើយអ្នកនាងទៅលោកយាយតាមស្រួលប្រយ័ត្នផងលោកយាយអ្នកនាងសាន់អើពិតជាស្រីកមុំល្អត្រូវហើយសង្ឃឹមថាថ្ងៃក្រោយអាចជួបអ្នកនាងសាន់អើទៀតអ្នកនាងខាងនេះសម្បត្តិខ្ញុំចង់សួរអ្នកនាងថានាងសាន់អើដែលនាងនិយាយគឺនៅកណ្ដាលថ្ងៃមានភ្នំមួយមែនទេនេះគឺនាងប្រកាសជាបានហើយលោកស្គាល់នាងមែនទេនេះគឺជាប្រពន្ធរបស់ខ្ញុំថ្ងៃអនាគតអូនាងណែណានាងនៅក្នុងវិហារបាក់បែកខាងមុខនេះអរគុណណា
ាន់អើលបងសុខទូធ្លាប់ខូចចិត្តមិនបានជិះលបងមកដល់ទីនេះច្រើនដងហើយគិតថាគ្មានលបងស្គមច្រើនហើយមនុស្សប្រសុទ្ធតែដូចនេះ